តោះបងប្អូនយើងមកមើលពីរបៀបកាត់មួកកអាវរបស់បងស្រីធាវីដែលគាត់សនំពរមកកាន់ខ្ញុំដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមបងប្អូនកុំភ្លេចចុចទៅចូល follow page របស់នេះខ្ញុំម្នាក់មួយផងដែលមានឈ្មោះថារៀនមនីហើយក៏ជួយ like ជួយ share ឲ្យបានច្រើនដើម្បីជាកម្លាំងចិត្តជាដំបូងយើងត្រូវការក្រដាសពុម្ពដែលមានទម្រង់4ជ្រុងស្មើបែបនេះបន្ទាប់មកយើងត្រូវយកក្រដាសពុម្ពរបស់យើងនឹងទៅគូសជារង្វង់ដូចជាគូសខ្យងអញ្ចឹងបងប្អូនណាទម្រង់មួយនេះគឺយើងកាត់នៅលើកអាវពោះវៀនជ្រូកគឺដូចគ្នាបងប្អូនចាបន្ទាប់ពីយើងបានគូសជារង្វង់គូសខ្យងនេះរួចហើយយើងយកក្រដាសយកកណាត់របស់យើងដែលយើងត្រូវការកាត់កហ្នឹងគឺយើងយកមកដាក់ពីក្រោមនៃពុម្ពដែលយើងគូសខ្យងនេះចាយើងស្រឡាញ់ប្រមាណស្រទាប់ដាក់ប៉ុណ្ណឹងតាមបងប្អូនស្រឡាញ់ច្រើនស្រទាប់ដាក់ច្រើនស្រទាប់ទៅបងប្អូនណាសម្រាប់ខ្ញុំឧទាហរណ៍នេះគឺខ្ញុំដាក់4ស្រទាប់នេះគឺជាទម្រង់ស្លឹកកដែលយើងត្រូវកាត់គឺកាត់បែបហ្នឹងចាគឺមាន2ដុំចាបន្ទាប់មកគឺយើងយកនេះកន្លែងរង្វង់ទូចនេះខាងក្នុងនេះចាយើងដេរវាអាកន្លែងនេះយើងចង់បានប្រហែលស្លឹកដាក់ប៉ុណ្ណឹងអត់កំណត់ទេណាចាចង់បានច្រើនជាងនឹងដាក់ច្រើនជាងនឹងទៅអានេះខ្ញុំដាក់4ស្លឹកបន្ទាប់ពីយើងកាត់រួចហើយយើងយកវាមកដេរភ្ជាប់នេះចំណុចកដាលនេះដេរភ្ជាប់គ្នាកដាលទល់កដាលបែបនេះមកហើយរបៀបនៃការដេរហ្នឹងគឺយើងដេរម្ដងមួយស្លឹកមិនមែនដេរទាំងដុំអញ្ចឹងណាអានេះខ្ញុំដាក់ទាំងដុំដោយសារវាពិបាកកាន់បង្ហាញវាប៉ើងណាចាវាជាក់ស្ដែងយើងត្រូវដេរភ្ជាប់វាម្ដងមួយស្លឹកឧទាហរណ៍ថាយើងស្រឡាញ់10ស្លឹកឬក៏5ស្លឹកឬក៏6ស្លឹកអញ្ចឹងយើងដេរម្ដងមួយស្លឹកភ្ជាប់វាអញ្ចឹងមកចានេះគឺខ្ញុំបានភ្ជាប់ស្លឹកទាំងពីរនឹងសងខាងនឹងភ្ជាប់គ្នាហើយបន្ទាប់មកយើងយកកន្លែងចំណុចកណ្ដាលនេះយើងមកពាក់នឹងកកយើងមកតាប៉ុណ្ណាល្មមនឹងកករបស់យើងគឺយើងក្រិតពីប៉ុណ្ណឹងមកចាកន្លែងនេះឧទាហរណ៍ថានេះកកយើងប៉ុណ្ណឹងអញ្ចឹងយើងក្រិតត្រឹមហ្នឹងសល់ប្រហែលយើងដេរភ្ជាប់គ្នាកន្លែងនេះយើងត្រូវដេរភ្ជាប់គ្នាបែបនេះនេះយើងភ្ជាប់ត្រឹមចំណុចដែលនេះរង្វង់កចាបន្ទាប់មកយើងភ្ជាប់ត្រឹមរង្វង់ដែលយើងចង់បានតលាយើងទុកឲ្យតលាទីទៅតលាកមួយចង់បានរៀងរឹបកក៏បញ្ចូលទៅតាមនឹងទៅបន្ទាប់មកយើងធ្វើការដេរភ្ជាប់មកនេះពីខ្សែនឹងសក់2ដុំនេះគឺត្រូវដេរភ្ជាប់គ្នាចូលគ្នាទាំងអស់អានេះខ្ញុំយកមកខាង4ស្លឹកអញ្ចឹងយើងដេរចូលគ្នាទៅវាឡើង8ស្លឹកហើយចាអញ្ចឹងយើងដេរភ្ជាប់8ស្លឹកហ្នឹងចូលគ្នាមករហូតដល់ក្រោមអានេះវាកងែងកងងអញ្ចឹងពិបាកមើលនេះគឺជាទម្រង់ស្លឹកករបស់យើងនៅពេលដែលយើងដេរភ្ជាប់គ្នា4ស្លឹកសងខាងមកចូលគ្នាឡើង8ស្លឹកចានេះយើងដេរភ្ជាប់គ្នារួចហើយយើងដេរត្រឹមតែរង្វង់កទេចានេះរង្វង់កយើងស្រឡាញ់ប៉ុណ្ណាយើងទុកប៉ុណ្ណឹងមកស្រឡាញ់ធំទុកធំស្រឡាញ់តូចទុកតូចមកតបមកយើងធ្វើការដេរភ្ជាប់បែបនេះចាភ្ជាប់បែបនេះសង្ឃឹមថាម្ចាស់ស្នូពមើលយល់វារៀងពិបាកបង្ហាញតិចដោយសារវាពុំតូចចាវាបាសកងែងកងងដល់ពេលចឹងវាពិបាកក្នុងការធ្វើបង្ហាញចានេះគឺបែបហ្នឹងចាស្រឡាញ់ច្រើនស្រទាប់ដាក់ច្រើនស្រទាប់តែពេលវាជាកណាត់វានឹងបាសចេញស្អាតជាងกระดาษចាអានេះกระดาษវាមើលទៅវាអត់សូវស្អាតដូចកណាត់ទេចាហើយពពួកនេះគេច្រើនកាត់កណាត់សរូស្ដាងគឺមើលទៅឃើញស្អាតនេះគឺជាតួអាវរបស់យើងបន្ទាប់មកយើងយកកអាវរបស់យើងយកមកដេរជាន់ពីលើចំកណ្ដាលបែបនេះមកចាដល់យើងដេរទុកត្រឹមនេះប្រឡោះកយើងប៉ុណ្ណឹងអញ្ចឹងយើងដេរត្រឹមប្រឡោះកហ្នឹងចុះក្រោមមកកន្លែងនេះគឺយើងអាចហែកវាជា2ដេរកន្លែងនេះបងប្អូនត្រូវតែមានតិចនិចដេរខ្លួនឯងធ្វើម៉េចកុំឲ្យឃើញធ្នេចេញក្រៅចាអានេះដល់ពេលយើងដេរភ្ជាប់នឹងខ្លួនគឺយើងហែកវាជា2ដុំបែបនេះមកហើយយើងដេរសកត់
ឲ្យចំពាក្យកដាមចាដេសកាត់ភ្ជាប់នឹងខ្លួនមកវារៀងពិបាកតិចដោយសារកដាខ្ញុំពិបាកបោះចាយើងហាច់វាជាពីរបែបនេះហើយយើងដេជន់ទៅពេលដែលយើងដេហើយគឺវានឹងវារត់មកអញ្ចឹងវិញធម្មតាចាវានឹងចេញភ្លីលាតបែបនេះរៀងពិបាកបង្ហាញតិចបងប្អូនអើយវាកដាកងែងកងងកងែងកងងពិបាកគឺបែបហ្នឹងបងប្អូនណាងាយស្រួលទេម៉ូតក៏អាវនឹងអត់ងាយពិបាកទេគឺប៉ុណ្្នឹងឯងចានេះគឺជាម៉ូតអាវដែលយើងដំឡើងរួចហើយគឺមានទម្រង់បែបនេះចាបងប្អូនម៉ូតមួយនេះគឺងាយទេអត់មានអីពិបាកទេបងប្អូនណាគឺមានតែប៉ុណ្្នឹងទេគឺយើងធ្វើការដេរភ្ជាប់នឹងតួខ្លួនមករួចរាល់ចាកនេះគឺយើងលើកសូកក៏បានយើងដាក់លើពីក្រោយនេះមកគ្រាប់ក៏បានដែរចាស្រេចតែយើងស្រឡាញ់ទេចាគិតថាយ៉ាងម៉េចពាក់ស្រួលយើងធ្វើអញ្ចឹងទៅគាត់ថាដាក់លើពីគ្រាប់ពីក្រោយកន្លែងនេះវាអត់សូវបាសស្អាតអញ្ចឹងណាចាតែបើយើងលើកសូកក្បាលតែម្ដងយើងដាក់ដេកប្រឡោះនេះឲ្យត្រូវក្បាលរបស់យើងទៅយើងលើកសូកទៅកន្លែងនេះវាបាសស្អាតខាងក្រោយនេះចាអញ្ចឹងរួចរាល់ហើយម៉ូតអាវរបស់យើងគឺមានតែប៉ុណ្្នឹងទេចាងាយអរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូនតាំងពីដើមដល់ចប់ជូនពរបងប្អូនជួបតែសំណាងល្អរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា